ទៅផ្សារទៅមួយម៉ាក់មួយអីបាត់ហើយឥឡូវថ្ងៃនេះ ថ្ងៃនេះថ្ងៃនេះលេងបានមកជួបម៉ែម៉ែមកច្រូតស្មៅពុកម៉ែនេះស្រុកស្រែចំការរបស់យើងនេះ អូយនេះម៉ែច្រូតស្មៅគូមកពុកម៉ែនេះអាសាណាស់អូយអាយុប៉ុណ្ណឹងហើយក៏នៅតែអាសាដែរណាកុំកុំកុំនេះកុំឲ្យខ្លួនយើងនៅទំនេរណានៅទំនេរមិនល្អទេមែនអត់ម៉ែនៅទំនេរអត់ល្អណា នៅទំនេរហ្នឹងកុំជួលហ្នឹងខ្ជិលអត់មានបានផលប្រយោជន៍ហើយអត់មានសុខភាពល្អទៀតអូយនេះពុកម៉ែអូយនេះនេះម៉ែអាសាពុកម៉ែនេះនេះស្រូតស្មៅស្មៅគោ ស្មៅគោហ្នឹងម៉ែហ៎អូស្មៅគោនេះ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  ដាក់នឹងក្រោម អូយនេះហ្នឹងនេះអាសាណាម៉ែបញ្ជូនប្រហែលហ្នឹងឆ្នាំហ្នឹងម៉ែ 60ហ៎ ជិត60ហើយអូជិត60ហើយពុកម៉ែគេណាជិត60ឆ្នាំហើយហើយនេះគេនេះគាត់ខិតខំណាអញ្ចឹងណាហើយម៉ែនេះណាជីវភាពនៅក្នុងស្រុកក្នុងភូមិធូធាមានផ្ទះថ្មអេច្រឡំផ្ទះថ្មផ្ទះក្បឿងពីរបីខ្នងនៅមានស្រែមានអីមានអូមានគោយន្តមានគោមានកបីអីណាច្រើនណាស់ណាប៉ុន្តែគាត់នៅតែធ្វើការងារប្រឹងប្រែងរហូតនេះអាយុជិត60ឆ្នាំហើយនៅតែប្រឹងមិនធម្មតាទេអញ្ចឹងពុកម៉ែយើងត្រូវយកគំរូតាមម៉ែនេះបានល្អណាកុំខ្ជិលកុំនៅតែដើរលេង ឡាយទៅពីអង្គុយ វាជាអីទេខ្ញុំមានសរសើរសរសើរម៉ែក្នុងពុំតែណែណែមើលណែពេលគាត់មិនមិនមិនខ្ជិលឆ្អុះទេកុំឃើញថាគាត់ចាស់ប្រឹងប្រែងចឹងសោកយំគាត់អត់ទេខ្ញុំសរសើរអ្នកដែលលើកដៃសុំគេអ្នកដែលត្អូញត្អែទួយសោកគេបានវាអត់ល្អមែនអត់ ពុកម៉ែនេះស្រុកស្រែចកាយើងខែវស្សាល្អមើលទេសភាពអឺល្អមែនតើស្រស់ស្រាយអឺចាំនៅពីក្មេងខ្ញុំចាំខ្លួនខ្ញុំនៅពីក្មេងអឺកុមារភាពអាយុ10ឆ្នាំ7 8ឆ្នាំហ្នឹងហើយយើងមកធ្វើស្រែធ្វើចការជួស្រែជួស្រូវអីហ្នឹងហើយយើងអត់មានអីហូបទេមានតែក្តាមខ្យងមានតែត្រីអាំងត្រីអីទូតាចអីហ្នឹងហូបទៅឆ្ងាញ់ឆ្ងាញ់ប៉ុន្តែបើហូបទៅផ្ទះអត់សូវឆ្ងាញ់ទេដឹងមិនដល់ពេលបានមកហូបនៅវាលស្រែវាលស្រូវមានខ្យល់បរិសុទ្ធទេមកចឹងដូចដូរបរិយាកាសចឹងទៅគឺឆ្ងាញ់ចឹងបានពុកម៉ែបងប្អូនចង់ដូរបរិយាកាសអីយើងហូបបាយ stress នៅផ្ទះនៅក្រុងនៅអីមិនសូវឆ្ងាញ់ទេយើងសាកល្បងយកអាហារទាំងអស់នោះមកហូបនៅនៅវាលស្រែបំឆ្ងាញ់ខ្ញុំធានា100%គឺឆ្ងាញ់សូម្បីតែរាល់ថ្ងៃហ្នឹងក៏ដោយខ្ញុំហូបបាយនៅផ្ទះនៅអីពេកទៅអត់ឆ្ងាញ់ទេដល់យើងយ៉ាំយកអាហារហ្នឹងមកហូបតាមវាលស្រែអីចឹងទៅក្រោមដើមឈើក្រោមអីចឹងទៅគឺថាឆ្ងាញ់ហ្មងគឺមានអារម្មណ៍ថាឆ្ងាញ់មិនដឹងមិនគឺថាដោយសារតែបរិយាកាសណាវាវាវាធ្វើឲ្យអារម្មណ៍របស់យើងហ្នឹងវាវាប្រែប្រួលវាប្រែប្រួល ព្រេហ្នឹងគឺ កសិករស្រែក្នុងទៅម៉ែអូទៅម៉ែណាអូយម៉ែជ្រុលការៀវហ្នឹងអាអាហ្នឹងការៀវធំគេហៅអីគេម៉ែអូខ្វាងកាប់ហ៎ចុះអាខ្វាងកាប់ហ្នឹងអាឃើញការៀវទូទូហ្នឹងណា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 ជ្រុលស្រួលជាងម៉ែ នេះស្រួល អូនឹងស្រួលជាងហ៎អូអានឹងស្រួលជាងហើយលឿនជាងម៉ែណាអូណែពុកម៉ែមើលខ្វាងហើយអូណែអត់ដាស្គាល់ខ្វាងហ្នឹងខ្វាងអូណាអូម៉ាត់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 ហ្មងនេះបេបផ្លែទៅនេះអូយពុកម៉ែនេះយកគំរូតាមម៉ែណាណែគេណាគាត់ខិតខំណានៅក្នុងស្រុកក្នុងភូមិដីសិនជាលក់វិញបាន4 10ម៉ឺនដុល្លារ20ម៉ឺនដុល្លារនោះសុទ្ធតែនៅតែធ្វើការ នៅតែធ្វើការអូឲ្យឲ្យមកធ្វើស្រែវិញមួយឆ្នាំមួយឆ្នាំអូមិនតិចតោនទេច្រើនតោនណាធ្វើស្រែចង់30ហិកតាអីនោះឥឡូវស្រែយើងឥឡូវធ្វើទៅ បានតែ បាទ ម៉ែទៅបាន អេធ្វើទាំងអស់គ្នាជាមួយតាមួយអីហ្នឹង ទៅបានមើលចៅ អើយពុកម៉ែទេអើយឆ្នាំនេះដឹងមិនទេភ្លៀងដូចជាអត់ទាន់មានទឹកទេពុកម៉ែណាភ្លៀងអត់ទាន់ ចៅយកតាមចៅ បាទបាទម៉ែមើលចៅអើយមើលចៅមើលគូគូឆ្នាំហ្នឹងក៏ឡើងថ្លៃដែរអូយសាច់ឡើងថ្លៃយើងដោយសារយើងបាត់ព្រំដែនអញ្ចឹងទៅអត់មានគូពីប្រទេសជិតខាងយើងចូលមកច្រើនអញ្ចឹងធ្វើឲ្យកសិករនៅក្នុងស្រុករបស់យើងក៏មានហាងឆេងសាច់ដែរល្អដែរចំណុចហ្នឹងវាវាល្អអញ្ចឹងដែរពុកម៉ែណាអើយដល់ហើយនេះមួយផ្លែតពុកម៉ែគាត់មួយផ្លែតចិត្តមកបេបាត់សូនទៅពីបនុបាទនេះចិត្តមកបេបាត់សូនហើយ វាយវាយណា នេះពុកម៉ែអើយនេះទេសភាពសុខស្រែយើង គឺទៅវាយនេះ បាទអូយស្អាតណាស់ពុកម៉ែអើយអូយ fresh គឺថាមានអាមានតែត្រីអាំងត្រីដុតតែបន្តិចមកក៏ឆ្ងាញ់ដែរពុកម៉ែអើយនេះគៀនផ្ទះនេះមានតបែកអូយដល់ហើយអូឆ្ងាញ់ដល់ហើយតបែកទេអូយអអូបេះភ្លាមហូបភ្លាមហ្មងនេះម៉ែអើយអូយណាណាញ៉ាអឺណាញ៉ានៅស្រែហ្មងតាមតបែកដុះនឹងគៀនភ្លឺស្រែហឹមពុកម៉ែអើយ ចាស់ហើយដល់ពេលហើយកាយខ្លះទៅមិនភ្លេចច្រើនតបែកដូនតាបែកធម្មជាតិនេះពុកម៉ែអត់ចាំបាច់លាងទឹកអីទេព្រោះខែនេះមេឃភ្លៀងមកវាលាងផ្លែតបែកនឹងស្អាតហើយអឺដល់ហើយដល់ទេសភាពទុកទេជាសេចក្តីសុខរបស់មនុស្សកុំប្រាថ្នាធំពេកណាមកល្មមបានណាណាធំទុកធំណាតិចទុកតិចអស់សេចក្តីប្រាថ្នាអស់ទុកមែនអត់ម៉ែ ចាណោះចាមិនលឺទេចានោះក៏ ណាធំមកយកឲ្យបានណាធំធំផង បាទផ្នែកធំនោះថាចង់មានចង់ធ្វើសទ្ធិចង់ធ្វើទៅស្អីចឹងណាចង់ធ្វើអ្នកមានមហាសទ្ធិរាប់រយពាន់លានដុល្លារចឹងទៅប្រាថ្នាធំពេកលើសកម្លាំងសមត្ថភាពរបស់យើងអញ្ចឹងវាចិត្តតែកើតទុកដេករកនឹករកវិធីអញ្ចឹងបាក់ហត់មើលណា ហើយមិនមើលគូ អឺព្រះនៅណាយលោកទៅរត់ដល់អារឿងអស់ហ្នឹងហើយលោកលាចាក់ពីរឿងអស់ហ្នឹងវិញហើយមិនចឹងដែរឃើញទេព្រះកើតកូនស្ដេចមកតាច់ផែនដីចក្រវាលមានទ្រព្យសម្បត្តិមានអ្នកបំរើឆ្វេងស្ដាំសពយ៉ាងលោកធុញទ្រាន់លោកនៅណាយលោកចាក់ចេញពីរឿងអស់ហ្នឹងវិញហើយហេតុអីក៏មនុស្សលោករាល់ថ្ងៃនៅពលវិញវាន់រឿងហ្នឹងមិនយកមេរៀនព្រះរៀនខ្លះផងទៅវាអស់ទុកអស់ព្រួយថយបាត់ហើយអរគុណពុកម៉ែជម្រាបលា។